ជនជាតិជប៉ុនចូលចិត្តធ្វើការចរានោះនោះបីរដ្ឋាភិបាលព្យាយាមផ្លាស់ប្តូរទម្លាប់ហេស្ជាពើកម្លាំងគ្រត់ទទួលយកធម្មពលជាមួយគ្រត់កាសរុស៊ីជាពាក្យក្នុងភាសាជប៉ុនដែលមានន័យថាជាការបាត់បង់ជីវិតដោយសារតែធ្វើការចរានោះហូហានហើយវាត្រូវបានរដ្ឋាភិបាលនិងពលរដ្ឋជប៉ុនទទួលស្គាល់ខ្លួនឯងថាជាប្រទេសដែលមានអត្រាអ្នកស្លាប់ដោយសារសម្ពាធនេះច្រើនជាងគេបំផុត ធៀបទៅនឹងបណ្ដាប្រទេសដទៃទៀតការរុស្ស៊ីចាប់តាំងពីឆ្នាំ2013មានចំណ loss ពី7 200ទៅដល់ជាង200000អ្នកហើយសម្រាប់ឆ្នាំ2022អត្រាអ្នកស្លាប់ដោយសារធ្វើការចរាចរណ៍មកទាំងនោះមានចំនួនក្ពស់ខ្លាំងរហូតដល់ទៅ2968អ្នក ប្រទេសជប៉ុនគឺជាជាតិសាសន៍មួយដែលមានទំនលំទ្វើការចរាចរណ៍មកហូរហែហើយមកទល់បច្ចុប្បន្ននេះក៏នៅតែមានអ្វីផ្លាស់ប្ដូរវប្បធម៌នេះបានឡើយទាំងដែលរដ្ឋាភិបាលជប៉ុនបានខិតខំរកវិធីសាស្ត្រដាក់ចេញវិធានការទប់ស្កាត់ជាច្រើនក៏ឡោមមកក្តី ទោះបីជាពួកគេធ្វើការលើសម៉ោងក្តីប៉ុន្តែវប្បធម៌នៃតំលាប់ការងារក្រុមហ៊ុនរបស់គេមិនមានផ្ដាល់ប្រាក់កម្រៃបន្ថែមនោះទេដោយបានត្រឹមឲ្យងារបុគ្គលិកទាំងនោះគឺជាបុគ្គលិកគម្រូឬ salaryman តែប៉ុណ្ណោះដែលមានន័យថាជាបុគ្គលិកស្មោះស្ម័គ្រនឹងកលលាយការងារបំផុតហើយពួកគេភាគច្រើនគឺនិយមធ្វើការនៅក្រុមហ៊ុនណាមួយហើយគឺធ្វើរហូតទាល់តែចូលនិវត្តន៍តែម្ដង គណឡងមរដ្ឋាភិបាលប្រទេសជប៉ុនបានຈັດវិធីនេការជាច្រើនលើកច្រើនសាដើម្បីធ្វើយ៉ាងណាអាចផ្លាស់ប្តូរទំលាប់ការងារដ៏ហួសហេតុរបស់ប្រជាពលរដ្ឋប៉ុន្តែវាមិនសូវទទួលបានជោគជ័យនោះទេ។ ការអនុវត្តវិធីនៃការតុបស្កាត់ដែលចាប់រាប់តាំងពីការបិទភ្លើងអាកាសិនីនៅតាមបណ្ដាក្រមហ៊ុននៅត្រឹមម៉ោង10យប់ដើម្បីបញ្ខំឱ្យពួកគេត្រូវចាកចេញពីកន្លែងការងារការកាត់បន្ថយម៉ោងការងារដោយជាកតបកិច្ចរបស់ពលរដ្ឋជប៉ុនដែលចាំបាច់ត្រូវតែឈប់សម្រាកលំហែយ៉ាងហោចណាស់5ថ្ងៃក្នុងមួយឆ្នាំការបង្កើនចំនួនថ្ងៃបន្តឈៀនក៏ដូចជាការចាកចេញពីការងារនៅត្រឹមម៉ោង3រសៀលរៀងរាល់ថ្ងៃសຸກក្នុងមួយខែឬហៅថា Premium Paid Day ជាដើម ខិតខំរបស់រដ្ឋាភិបាលជប៉ុនទទួលបានសញ្ញាវិជ្ជមាននៅក្នុងរយៈពេលខ្លីដំបូងប៉ុណ្ណោះប៉ុន្តែក្រោយមកបរដ្ឋទាំងនោះនៅតែរសារទម្លាប់នៃការធ្វើការងារជ្រុលហួសហេតុទាំងនេះដដែល។ឯសជ្ជៈពៅកំពុងក្រត់ទទួលយកធម្មពលជាមួយក្រត់